កូនកូនទាំងអស់គ្នាតើថ្ងៃនេះកូនកូនសុខសប្បាយជាទេចាអរគុណអ្នកគ្រូក៏សុខសប្បាយដូចកូនកូនដែរចាអរគុណព្រះសម្រាប់ពេលវេលាដ៏ល្អនៅថ្ងៃនេះអញ្ចឹងថ្ងៃនេះយើងនឹងរៀនមេរៀនតាក់ទងជាមួយនឹងមេរៀនទី14ធរណីមាត្រដដែលដែលកាលពីសប្តាហ៍មុនគឺយើងរៀនតាក់ទងជាមួយនឹងបរិមាត្ររង្វង់ថ្ងៃនេះយើងនឹងរៀនតាក់ទងជាមួយនឹងបរិមាត្រចតុកោណកែងចាតោះឥឡូវយើងទៅមកលំហាត់ជាមួយនឹងអ្នកគ្រូទាំងអស់គ្នាលំហាត់គេឲ្យមកកណនាបរិមាត្រចតុកោណចាចតុកោណកែងអញ្ចឹងកូនដឹងហើយថានេះគឺជារូបចតុកោណកែងហើយរូបមន្តបរិមាត្រចតុកោណកែងរបស់យើងគឺស្មើនឹងបណ្ដោយបូកទទឹងគុណនឹង2ចា6សង់ទីម៉ែត្រនេះគឺគេហៅថាបណ្ដោយចាបណ្ដោយ4សង់ទីម៉ែត្រនេះគឺតទទឹងចាកូនស្គាល់ហើយពាក្យថាបរិមាត្រវាមានន័យថាម៉េចចាបរិមាត្រគឺវាមានន័យថាគឺជារូបប្រវែងជុំវិញចាបរិមាត្រចតុកោណកែងគឺប្រវែងជុំវិញចតុកោណកែងអញ្ចឹងប្រវែងជុំវិញចតុកោណកែងរបស់យើងវាបានបណ្ដោយបូកទទឹងគុណនឹង2អញ្ចឹងអ្នកគ្រូសរសេរថាចាបណ្ដោយរបស់យើងគឺ6សង់ទីម៉ែត្រអញ្ចឹងអ្នកគ្រូសរសេរមក6សង់ទីម៉ែត្របូកនឹងទទឹងរបស់យើងប៉ុន្មានគាត់ចាទទឹងរបស់យើងគឺ4 4សង់ទីម៉ែត្រចាបន្តមកទៀតយើងបិទក្នុងកញ្ចក់ហើយយើងគុណនឹងគុណ2ចាអញ្ចឹងគុណបូកលេខមកចា6បូក4ស្មើប៉ុន្មានគាត់ចាគឺស្មើនឹងស្មើ10សង់ទីម៉ែត្រគុណគុណ2ចាអញ្ចឹងគុណឃើញហើយ10សង់ទីម៉ែត្រគុណនឹង2អញ្ចឹងយើងធ្វើការគុណលេខចាអញ្ចឹង10របស់យើងនេះគុណនឹងគុណនឹង2ចា2សង់ដង0 2ម្ដងម្ដង2អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង20សង់ទី20សង់ទីចា20សង់ទីសង់ទីម៉ែត្រអញ្ចឹងយើងឆ្លើយថាដូចនេះដូចនេះគេក៏ចាដូចនេះបរិមាណចតុកោណកែងរបស់យើងឬមួយក៏ដូចនេះប្រវែងចតុកោណកែងក៏បានដែរអញ្ចឹងឆ្លើយថាដូចនេះបរិមាត្រចតុកោណកែងនេះចាចតុកោណកែងរបស់យើងគឺស្មើនឹងប៉ុន្មានគាត់គឺ20សង់ទី20សង់ទីម៉ែត្រចាអញ្ចឹងយើងបានចម្លើយហើយថាអឺបរិមាត្រចតុកោណកែងរបស់យើងគឺស្មើនឹង20សង់ទីម៉ែត្រចាអរគុណកូនៗទាំងអស់គ្នាសម្រាប់មេរៀនថ្ងៃនេះសូមព្រះទានពរដល់កូនៗទាំងអស់គ្នា។